សូមគោរពនឹងជម្រាបសួរដល់បងប្អូននិងមិត្តទាំងអស់គ្នាដែលចូលមកកាន់វីដេអូមួយនេះនៅក្នុង Channel YouTube Janne វីដេអូនេះដែលខ្ញុំនឹងបង្ហាញអំពីលក្ខណៈម៉ូតូ scoopy ណាគឺលក្ខណៈ day check ធម្មតាប៉ុន្តែរោគគេអត់ទៅមុខបាទករណីហ្នឹងបងប្អូនខ្លះក៏គាត់ធ្លាប់ជួបហើយបងប្អូនខ្លះក៏មិនដែលជួបឬក៏បងប្អូនខ្លះក៏ជាម្ចាស់ម៉ូតូផ្ទាល់គាត់អត់ដឹងថាមានបញ្ហាអីហើយវីដេអូនេះខ្ញុំនឹងបង្ហាញបាទករណីជិះទៅវារៀងស្ទុះអត់សូវយកអត់សូវមូលទៅវាអត់សូវទាញរៀងកតាក់អីហ្នឹងបាទករណីម៉ូតូនឹងផ្ទាល់បាទពីមុនមកឥឡូវករណីនេះគឺពេលដែលឆេះហើយរោគគេអត់ទៅមុខអញ្ចឹងគឺមើលទាំងអស់គ្នាខ្ញុំធ្វើការដោះរួចរាល់ហើយបាទនេះបាទករណីខាខុសរបស់វាគឺដាច់ខ្សែពៀនបងប្អូនបាទហើយយើងដោះពិនិត្យមើលទាំងស្បែកទាំងអីពិនិត្យមើលទាំងក្របមួយក្រោយក្របរឡូវានេះបាទឥឡូវយើងមកមើលការខូចបាទនេះក្រប6ក្របនេះបងប្អូនបាទគឺវាឡើងជ្រុងទៅហើយបងប្អូនបាទអញ្ចឹងមានន័យថាវាខូចគឺវាឡើង3 4ជ្រុងហ្នឹងបងប្អូនមិនមូលអាហ្នឹងនៅពេលដែលករណីវាឡើងជ្រុងអញ្ចឹងគឺវាធ្វើឲ្យម៉ូតូហ្នឹងកត្រាក់បងប្អូនពេលវាជីហ្នឹងវារឿងកត្រាក់កម្លាំងវាអត់ស្អីអស់អត់ស្អីយកអញ្ចឹងណាបងប្អូនបាទហើយមូលវាទៅមុខហ្នឹងគឺដាច់ខ្សែពៀនណាហើយយើងធ្វើការពិនិត្យទៅមើលលើក្របរមៀលលើកូនរំអិលរបស់វាហ្នឹងគឺវាជ្រុងទៅហើយអញ្ចឹងបានធ្វើឲ្យម៉ូតូហ្នឹងអត់ស្អីយកណាបាទអញ្ចឹងគឺការខូចវាមានប៉ុណ្ណឹងអញ្ចឹងmìnhធ្វើការដោះដូរជាមួយខ្ញុំ
ឥឡូវនេះយើងរៀបបានរួចរាល់ហើយរាល់ហើយយើងធ្វើការដេបិឆ័យមើលតើវាដំណើរការធម្មតាអត់ណាបាទអូខេបាទគឺដំណើរការធម្មតាវិញហើយអញ្ចឹងករណីខូចបាទលក្ខណៈម៉ូតូស្គូពីដែលឆេះធម្មតាមិនតែរោគវាទៅមុខបាទគឺខូចដូចខ្ញុំបានរៀបរាប់ក្នុងធ្វើការជួសជុលមិញណាបាទបើចូលចិត្តនៅវីដេអូមួយនេះបាទជួយចុច like ចុច subscribe ដាក់រូបបណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីដែលមានជាបន្តសូមអរគុណជម្រាបលាជូនពរសំណាងល្អ